គេល្បីដោយសារកទេខាងខ្ញុំហ្នឹងគឺកទេស្អាតសាច់ក្រាស់គឺប្រភេទកទេលេខ1មិនមែនកទេប្រភេទលេខ2បានខាងខ្ញុំហ្នឹងលក់ដាច់ជាងគេហ្នឹងគឺកទេហ្នឹងវាក្រាស់ហើយស្អាតពណ៌វាស្អាតអញ្ចឹងណាខ្ញុំឈ្មោះយិនចាន់នីប្រកបមុខរបរត្បាញកន្ទេលណាលោកគ្រូនៅភូមិព្រៃជ្រៅឃុំរកាសកោង2ស្រុកមកកពូខេត្តកណ្ដាលកន្ទេលហ្នឹងគឺខ្ញុំធ្វើតាមពីដូនតាមកអ្នកត្បាញមុនមុនអីក៏គេឈប់ធ្វើដូចថាគេចាស់ចាស់អស់អញ្ចឹងលោកគ្រូដល់ពេលអញ្ចឹងគេឈប់ធ្វើទៅតប្រហែលជាមួយភូមិហ្នឹងប្រហែលជា6ផ្ទះហើយហ្នឹងអស់ហើយឥឡូវលែងមានណាគេត្បាញហើយអ្នកត្បាញផ្សេងជាលក់ផ្សេងទៀតអ្នកខ្លះគេអត់ត្បាញទេចំណេញដែរគ្រាន់តែយើងចំណេញតិចចំណេញលើអីគ្រាន់ថាយើងអត់ទៅស៊ីឈ្នួលគេយើងធ្វើខ្លួនឯងអញ្ចឹងណាលោកគ្រូពេលគេត្រូវការកទេតអញ្ចឹងទៅប្រើចំនួន3នាក់ដល់ពេលគេកំងខ្សែយើងប្រើទៅចំនួនមនុស្សតែ2នាក់ឯងលោកគ្រូបើសិនជាកទេ1ម៉ែត្រ2ទឹកឬក៏1ម៉ែត្រ3ម៉ែត្រ4ក្នុងមួយថ្ងៃខ្ញុំត្បាញបាន2បើកទេតមួយថ្ងៃបាន1ចំនួនគ្នា3នាក់តែបើចំពោះកទេខ្សែនេះវិញតើតែ2ថ្ងៃលោកគ្រូ2ថ្ងៃបានខ្សែរៀងពិបាកដែរលោកគ្រូជួនកាលយើងត្បាញទៅជួនកាលអត់មានទីផ្សារអញ្ចឹងណាលោកគ្រូជួនកាលយើងត្បាញបានអញ្ចឹងតំណគេមកទិញរៀងយូរដែរត្បាញអស់ហ្នឹងដូចថាគេកំងអញ្ចឹងណាលោកគ្រូតើតែមានគេកំងបានយើងត្បាញឲ្យគេជួនកាលយើងត្បាញទុកអញ្ចឹងគេអត់ត្រូវអញ្ចឹងណាលោកគ្រូគេអត់ត្រូវម៉ូតតាមផ្ទះប្រើតិចប៉ុន្តែបើសិនជាភាគច្រើនគឺនៅវត្តគឺច្រើនហ្មងសុទ្ធតែកទេក្រហមភាគច្រើនគឺតាមវត្តគឺច្រើនដូចថាលោកមានបុណ្យមានទានអីចឹងលោកក្រាននៅវត្តអីចឹងណាលោកគ្រូភាគច្រើនគឺនៅវត្តហ្មងតាមផ្ទះអត់សូវមានទេនិយាយទៅកទេនេះអ្នកកំងដូចថាគាត់ស្រឡាញ់ម៉ូតអីចឹងគាត់បាញ់មកបាញ់ឲ្យយើងមើលចឹងទៅថាតែយើងអាចត្បាញឲ្យគេបានអត់អញ្ចឹងណាលោកគ្រូដល់ពេលទៅយើងមើលទៅយើងអាចត្បាញបានចាម៉ូតលើភ្ញៀវគេកំងចឹងទៅយើងត្បាញឲ្យគេអញ្ចឹងទៅម៉ូតកទេមានច្រើនមានតាមពីបុរាណតាមពីសម័យអ្នកខ្លះអីគេត្បាញកាឡាអីកាឡាហូកាឡាអីហ្នឹងសុទ្ធតែកាឡាសម័យអីចាតែនេះកាឡាខ្ញុំត្បាញនេះគឺកាឡាបុរាណតាមពីដូនតាមកកទេក្រហមគឺត្រជាក់ជាងពេលខែក្តៅយើងសម្រានកទេក្រហមគឺត្រជាក់បើសិនជាកទេជ័រនេះបើសិនជាកទេខ្ញុំនេះចូលហ្មងនេះចូល6 7ឆ្នាំហើយនេះបើសិនកទេជ័រវិញប្រើយ៉ាងខ្លាំងតែមួយឆ្នាំអីបន្តមួយឆ្នាំផងលោកគ្រូលហែកបាត់ហើយចង់ឲ្យកូនដូចថាក្មេងៗជំនាន់ក្រោយហ្នឹងជួយគាំទ្រផលិតផលខ្មែរហ្នឹងហើយជួយត្បាញជួយអីប៉ុន្តែឥឡូវវាពិបាករកអ្នកត្បាញអ្នកខ្លះគេអត់ចង់ត្បាញអ្នកខ្លះគេចេះហើយក៏គេអត់ធ្វើដែរគេថាគិតថាត្បាញកទេគឺហត់ចាអំពូមីងតាយាយនេះអានេះកទេកក់ខ្មែរកចៅខ្មែរយើងហើយកទេនេះគឺសម្រាប់កទេកូនង៉ែដាក់ក្នុងរឹងកណាត់ក៏បានរឹងអាស័យក៏បានកូនគេត្រជាក់ស្រួលហើយមានច្រើនពណ៌ច្រើនពណ៌ស្អាតស្អាតហើយសំខាន់គឺគេត្រជាក់ស្រួលទៀតនេះផលិតផលខ្មែរល្អគុណភាពល្អដេកបាន10ឆ្នាំក៏មិនអីដែរ